ជាបាទធម្មសូមគោរពលោកបាទអ្នកនាយកសូមតែដៃ1 2គណៈកម្មការរួចរាល់ចា៎អ្នកគ្រូធ្វើការរាប់ជូន1 2 3ចាប់ដើមជាបាទធម្មខ្ញុំសូមគោរពលោកអគ្គនាយកលោកនាយករងលោកគ្រូអ្នកគ្រូនិងមិត្តសាសានុសិស្សជាទីគោរពរាប់អានខ្ញុំឈ្មោះភិរុនកុងគាជាសិស្សថ្នាក់ទី3នៃសាលារៀនបញ្ញាសិទ្ធសាខាភាសាជ្រេចំពោះនៃនេះខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយណាស់ដែលបានមកចូលរួមប្រកួតនិយាយរឿងនិទានដែលមានចំណងជើងថាកូនងួនខ្ញុំអើពងម្ដាយធារាឲ្យកូនងួនមួយសំបុកទៅធារាដើម្បីចិញ្ចឹមធារាគិតពេលងួនធំខ្ញុំនឹងយកទៅលក់ខ្ញុំនឹងទិញកាបូបថ្មីខោថ្មីនិងអាវថ្មីធារាស្រែកឆ្មាឆ្មាឆ្មាធំណាស់បងស្រីជួយមើលកូនងួនខ្ញុំផងក្រកក្រកក្រកធារារាប់កូនមួន1 2 3 4 5 5 6 7 8 8 9គ្រប់ហើយធារាស្រែកពួងពួងពួងធំណាស់វាចង់ស៊ីកូនមួនខ្ញុំឪពុកម្ដាយធារានិយាយធារាមួនរបស់កូនមិនអីទេវានៅគ្រប់ចំនួនដដែលធារានិយាយអរគុណពុកម៉ែតិតិតតតធារាស្រែកអូកូនមាន់ខ្ញុំធារារាប់កូនមាន់1 2 3 4 5 6 7 8 9ធារានិយាយសំនាងល្អណាស់កូនមាន់ខ្ញុំវាគ្មានគ្រោះថ្នាក់អ្វីទេភ្លាមនោះសាស្កាបានចាប់កូនមាន់ពីទៅស៊ីក្បែរព្រៃធារារោអ៊ូ1 2 3 4 5 6 7យីកូនមាន់ខ្ញុំនៅតែ7ទេតើពីទៀតទៅណាធារាសួរហេតុអ្វីបានជាអាញ់មិនសប្បាយចិត្តធារាឆ្លើយខ្ញុំបាត់កូនមាន់អស់ពីហើយខ្ញុំមិនទាន់ហ៊ានប្រាប់ពុកម៉ែខ្ញុំទេសន្ធាសន្យាកុំព្រួយខ្ញុំនឹងឲ្យកូនមាន់ឯងពីសោធាននិយាយធារានេះជាកូនមាន់ពីរដែលខ្ញុំសន្យាឲ្យឯងពីថ្ងៃមុន4ខែក្រោយមកឪពុកម្ដាយធារាសួរយីមាន់ពីរនេះមកពីណាបានជាចំឡែកខុសគេធារាឆ្លើយសោធាបានឲ្យមាន់ទាំងពីរនេះមកខ្ញុំអ្នកលួនិយាយអាយពូកែចិញ្ចឹមមាន់ណាធារានិយាយខ្ញុំនឹងទិញកាបូបថ្មីមួយត្រង់មាន់មេមាន់មាន់គោស្រូវសំបុកមាន់អង្រុតក្រំមាន់កូនមាន់ទឹកពុតកែចិញ្ចឹមមាន់ឲ្យមាន់ដេកក្នុងត្រង់នៅពេលយប់ដើម្បីសុវត្ថិភាពឲ្យមាន់ស៊ីស្រូវអង្គស
ដៃសៀងពោតផ្ដាល់ទឹកឲ្យមួនផឹកបានគ្រប់គ្រាន់ប្រើអង្គរត់ក្រុងកូនមួនដើម្បីកុំឲ្យកូនមួនដើរឆ្ងាយចាសសូមអរគុណសូមតែអរគុណសាទរជូនបងស្រីមួយជាកិច្ចចាប់ដំខ្ញុំសូមជាកិច្ចចាប់ដំខ្ញុំសូមគោរពលោកអាកេនេះតាមសូមបងប្អូនដែលនៅកន្លែងអ្នកលោកសូមអញ្ជើញមកកាន់នេតិមកទីតាំងដែលគេប្រកួតណាតាមគណៈកម្មការត្រៀមខ្លួនរីរាល់តាមអ្នកគ្រូនឹងធ្វើការរាប់ចូល1 2 3ចាប់ដៃចាប់ដៃខ្ញុំសូមគោរពលោកអគ្គនាយកសូមគោរពលោកនាយករងលោកគ្រូអ្នកគ្រូនិងមិត្តសិស្សានុសិស្សជាទីគោរពរាប់អានខ្ញុំឈ្មោះកេរច័ន្ទបរិយជាសិស្សថ្នាក់ទី3នៃសាលារៀនបញ្ញាសិស្សសាខាភាសាច្រើនចំពោះនៅនេះខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយណាស់ដែលបានចូលរួមប្រគល់និយាយរឿងនីតិដែលមានចំណងជើងថាទាអណ្ដែតទឹកថ្ងៃមួយគ្រួសារលូនបានទៅលេងផ្ទះសង់នៅភូមិអណ្ដែតទឹកលូនសួរតើសុំទៅណាហើយមីងមីងឆ្លើយសុំទៅរកត្រីជាមួយឪពុកគេហើយលូនរៀបរាប់អូមើលផ្ទះនោះណោះផ្ទះខ្លះសង់លើទូកខ្លះទៀតសង់លើទឹកខុសពីផ្ទះនៅក្នុងភូមិខ្ញុំសុំសួរអូលូនឯងមកដល់តាំងពីពេលណាលូនឆ្លើយខ្ញុំទៅតែមកដល់តោះលូនយើងជីទូកទៅរកកន្លែងណាល្អហែលទឹកលេងលោកនីយាយអូសុំអញពូកែហែទឹកនិងមុជទឹកម៉ែខ្ញុំចេះហែទឹកប៉ុន្តែមិនជីមិនចេះមុជទឹកទេសុំលោកនីយាយប៉ុន្តែខ្ញុំចង់ជីកង់ជាងហែទឹកនិងមុជទឹកលោកនីយាយអីយ៉ាសុំអញពូកែមុជក្នុងទឹកបានយូរម៉ែលោកនីយាយខ្ញុំចង់មុជទឹកនឹងអំទូកដូចឯងដែរសុំនីយាយប៉ុន្តែខ្ញុំចង់ក្លែងបាល់និងបងហោះខ្លែងវិញម្ដាយសងសួរឯងទាំងពីរមកពីណាកុមារទាំងពីរឆ្លើយខ្ញុំមកពីហាយទឹកលេងម្ដាយនីយាយតោះយើងហូបបាយលោកឆ្លើយមើលណោះផ្ទះនោះអណ្ដែតហើយសុំនិយាយល្អដែរយើងអាចបដូរទីតាំងផ្ទះរបស់យើងទៅកន្លែងផ្សេងផ្សេងបានលោកនិយាយអូសុំផ្ទះនៅក្នុងភូមិខ្ញុំមិនអាចបដូរទីតាំងដូចនេះបានទេសុំនិយាយលោកខ្ញុំចង់រស់នៅផ្ទះលើដីគោកជាងព្រោះខ្ញុំអាចលេងបាល់ទាត់បានសុំនិយាយថ្ងៃណាមួយខ្ញុំនឹងទៅលេងផ្ទះឯងម្ដងតើឯងនឹងនាំខ្ញុំលេងអ្វីខ្លះប្រទេសកម្ពុជាមានភូមិជាច្រើនស្ថិតនៅតាមដងទន្លេនិងមាត់បឹងផ្ទះខ្លះសង់លើទឹកនិងផ្ទះខ្លះទៀតសង់លើទឹកភូមិអណ្ដែតទឹកមានផ្ទះច្រើនប្រភេទដូចភូមិនៅលើគោកដែរនៅក្នុងភូមិមានសាលារៀនមន្ទីរពេទ្យផ្សារនិងផ្ទះប្រជាជនរស់នៅទីនោះប្រកបជាអ្នកនេសាទអ្នកចិញ្ចឹមត្រីជាងទូកនៅតាមបណ្ដាយបឹងទន្លេសាបមានភូមិអណ្ដែតទឹកប្រហែល170ភូមិចាសសូមអរគុណសូមតែអរគុណសាទរពីបងស្រីមួយ
1 2 3សូមចាប់ដើមជាកិច្ចចាប់តាមចំសូមគោរពលោកអគ្គនាយកនៃសាលារៀនបញ្ញាសាស្ត្រសូមគោរពលោកនាយកលោករូបលោកគ្រូអ្នកគ្រូនមស្សសានុសិស្សជាទីគោរពរាប់អានខ្ញុំមានឈ្មោះថាកមុនីឧត្តមជាសិស្សរៀនថ្នាក់ទី3នៃសាលារៀនបញ្ញាសិស្សសាខាសាស្ត្រាចម្ពោះនៃនេះខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយណាស់ដែលបានប្រកួតអានរឿងនិទានដែលមានចំណងជើងថាខ្ញុំលែងឲ្យម៉ាក់ម៉ាក់បញ្ចុកហើយម៉ាក់ម៉ាក់កូនរៀនហើយឆាប់បញ្ចុកកូនឲ្យលឿនណាស់អ៊ីសាដាអង្គុយនៅក្បែរតុអាស្រែកប្រាំដែរកូនឆ្មានិងកូនឆ្កែដែរនៅជិតនោះនាំគ្នាសើចចំអកឲ្យនាងថាមើលចុះលីសានេះចាំមែនធំប៉ុណ្ណឹងហើយនៅចាំអង្គដែរបញ្ចុកបាយទៀតលីសាឮសំដីរបស់កូនឆ្មានិងកូនឆ្កែហើយក៏ធ្វើមាត់ជ្រួតដាក់ថាឲ្យពួកវាវិញពីអ្នកឯងក៏មកចេះដឹងរឿងរបស់គេកាលមួយកូនក្លាឃ្មុំដែលរស់នៅក្នុងព្រៃធ្វើពិធីខួបកំណាស់វាក៏អញ្ជើញលីសាកូនឆ្មានិងកូនឆ្កែទៅចូលរួមធ្វើឲ្យលីសារំភើបរីករាយយ៉ាងខ្លាំងមកដល់ផ្ទះរបស់កូនក្លាឃ្មុំវាក៏លើកអាហារភេសជ្ជៈនិងនំខួបកំណាស់ដែលវាខំប្រឹងធ្វើយ៉ាងគួរឲ្យចង់ញ៉ាំចាញ់មកទទួលមកសម្លាញ់ទាំងបីកូនក្លាឃ្មុំតាមទាំងបានត្រៀមសាច់ត្រីដែលកូនឆ្មាចូលចិត្តនិងសាច់ជាប់ឆ្អឹងដែលកូនឆ្កែចូលចិត្តជាពិសេសទៀតផងគ្រប់គ្នាចាប់ដើមលោកចាប់អាហារដែលខ្លួនចូលចិត្តតាលីសាវិញចាប់ដើមឆ្លៃឆ្លាធ្វើមកទៅម៉ាក់ម៉ាក់មិននៅបែបនេះបានអ្នកណាបានចុកអស់លីសាគិតចោលគិតឡើងមួយសន្ទុះនាងក៏ចាប់ដើមនិងចាប់ដើមចាប់សមនិងស្រាប់ព្រាឡើងមកកាលីសាសារបងរៀនដួលញ៉ាំដោយខ្លួនឯងជាលើកដំបូងលីសាទើបតែដឹងថាការញ៉ាំអាហារដោយខ្លួនឯងពិតជាមានអារម្មណ៍អស់ខ្លាំងណាស់នាងញ៉ាំរហូតដល់ក្បាលពោះតូចតូចរបស់នាងប៉ោងឡាត្រឡប់មកដល់ផ្ទះវិញលីសានិយាយជាមួយម៉ាក់របស់នាងយ៉ាងរំភើបថាម៉ាក់ម៉ាក់លើកក្រោយកូនលែងឲ្យម៉ាក់បញ្ចុកកូនញ៉ាំបាយទៀតណាកូនចេះញ៉ាំបាយដោយខ្លួនឯងហើយចាសសូមអរគុណសូមតែងអបអរសាទរពួកប្អូនប្រុសមួយ